ណែតាតាតើចេះបានឯនៅចឹងមកឯណាអឺគូក្រោនជួកណាដែរថាចាអត់បានទៅលុកលុកចាស់អស់ជួបតាមផ្លូវថ្ងៃមុនចាចឹងហាន់ថ្ងៃមុនណែរេវតៈបោតផ្សាយគុំប្រជាដីជួបខ្ញុំ8 8ប្រគុនទេហ្នឹងហើយណែអឺវិញឆ្លងកាត់ទៅចូលទៅសំបានយកសោះសោះបានហើយអើបោះបោះអាបោះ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 អូមុនស្នាចាំអូណែមកទៀតមកទៀតមកទៀតអត់ទេយើងទៅគនោះកុំឲ្យទៅគេអូតែគ្នាឯងដែរនេះណែទៅបំពេញអញ្ចឹងឈៀងចូលមកម្ដងទៀតតែមិនថ្ងៃមុនមកម្ដងណែហើយគុំហើយគុំហ្នឹងហើយហ្នឹងហើយមកម្ដងទៀតមកម្ដងឯតាថ្ងៃមុនហ្នឹងហើយមក2អង្គអេកាលប៉ុណ្ណឹង4 5អង្គដែរដំណើរទៅបំពេញដូចគ្នាដែរកោះតែយើងទៅទៅផ្លូវនេះស្រួលទៅទៅទៅស្វែងគុំហើយអូសាធុបងសាធុហ្នឹងហើយបងសាធុអើយបានផងញោមបានផងណែងឯងដឹកពងសោមណែតែម្ដងមិនពោដំណើរទៅណែណែញោមណែសាធុញោមសាធុសាធុណែងឯងអូណែងឯងមិនហាមមកជោគឡៃក្រាស់មិញអើយអត់ទេអត់ទេអូមកមកញោមឲ្យទៅផ្លូវគេមកមកមកជុំគ្នាមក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 ជុំគ្នាជុំជុំគ្នាជុំគ្នាបាត់លឿនទីឯងចូលចិត្តចិត្តមកអូតែអ្នកទីមិនជ័យអ្នកពងសោមអ្នកអ្នកកណាក់បាទណែណាតាខ្ញុំនាំទៅស្វែងគុំបច្ចៈដៃតិចណាអរគុណញោមតាទៅអូញោមញោមយាយញោមយាយមកមកមកជីដូនណែបែបែទៅនោះបែទៅនោះណាស់ណាស់ណាស់នេះបែទៅចាស់ក៏បានបែទៅចាស់តាតាចិត្តចិត្តចិត្តបាទទៀតបាទញោមមកញោមតាមមកបាត់នេះតាមមកគាត់មកជុំនេះអូខេដល់ដល់បច្ច័នប្រមាណហើយ95នៅនៅណាពោសាឬនៅណាកដាលគាត់កដាលហ្នឹងកដាលអត់កាត់មកណាអត់បានច្រើនក
ម្លាំងជាដាក់ទឹកចិត្តផងមកអរគុណគំរាមណាណាតោះតោះទៀតយើងអរគុណណាពីដូនសម្រាប់ប៉ូលីហើយណាសាធុសាធុអរគុណណាខាន់សិមាខាន់សិមាបាត់គុណណាអរគុណអរគុណញោមណាសាធុសុំគុំញោមញោមពងតាវខាងលោកគ្រូអស់ណាបានបានញោមមកពុកមិនដឹងជុំនេះមកញោមជុំមកណាអ្នកគ្នាអឺគួយមកអាចាំចាស់កណាគួយគួយគួយខ្លះចូលខ្លះដូចបងមកខាងនោះទៀតអត់ទេបងគួនហេវនៅគួនហេវតាទៅទៅដល់គោណាអរគុណតាតាតាយើងអូកណាទៅស្អែកលោកចាស់ណាស្អែកដើរចាប់ស្អែកបងណាអរបងបងតែមានតែមានពេញដំណងអឺមកមួយថ្ងៃហើយអូនេះអាមេរិកនេះអាមេរិកមិនមែនបងឲ្យ26បងសុភ័ក្រណាតែណាមកមកនេះមួយថ្ងៃហើយមកមកមកសំញអូមកសំញណែមិនទេមិនអូណែក្រាទៅមកពីអូស្ត្រាលីណាប៉ិនមកនេះម្ដងហើយចាំមុនមកតោះនេះអរេមកទេថ្ងៃមុននេះថ្ងៃ29មកទេណាហើយថ្ងៃនេះទៅម្ពឹងតែយ៉ាងខ្លងកាត់មកម្ដងទៀតហ្នឹងហើយអត់អត់អីស្មើទៅខ្មែរអង្គមអូអានពោញោមពេញពេញណាពេញអត់ដោយសារតិចថ្ងៃតែអញ្ចឹងញោមចេះប្រឹងមកអត់យកចិត្តដៃមកតោះមកក្រៅជួយថតមកមកមកកណ្ដាបីបីមកហ៎មកដែរឯងបងក៏បងស្រែមកដែរណាកណ្ដាអត់មកអូយេសាយបាយបាយណែតាអូមនុស្សអូអ្នកកុំបរៃសោះអ្នកអ្នកអ្នកមិនកុំបរៃសោះកាន់កូនកាន់អូកាន់កាន់កូនទៅជាព្រះទៅយកមកជាព្រះណែបានបានជើញតែអ្នកបាត់ដបងទីមានជ័យអាយុក៏ប្រៃណែមកមកមកបាត់ចប់មានដៃតាតាញោមញោមញោមមកសាជាអោកជាតិណែណែតាមមកជួបនេះហេអាយ៉ាណាទៀតអត់
មកជួបទៀតចេះអូអីយ៉ាយ៉ាយ៉ាសុខកាច់ហ្នឹងណែបានហើយបានហើយហ្នឹងបានយោណែបាទឥឡូវចន្ទជនចានេះលោកហេតុទៅដល់កន្លែងណាទៅខែមិញកុំចណែនកុំចណែនឥឡូវមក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 ថតជុំគ្នាមកមកមកជុំគ្នាណែបាទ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 បងបាទទៅពាក់ដិនពាក់ដិនអត់ទៅលំចាំបងយកព្រឹកមិញជំរាបជំរាបអាជំរាបណាណាសាធុសាធុតោះតោះញោមណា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 ថតថតថតញោមមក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 ញ៉ាំមកទៅទៅមកក៏រួចហ្នឹងណែណែអូសាធុសាធុបាទណែតោះតាញោមណាបាទណែអូខេអរគុណអរគុណណែសាធុអូតាវត្តចាស់បងកណែអូអត់មកមែនអូទេតាអាកាន់កាលុយតាតាតាយីមកបងណែអត់ទៅមកបោះទៀតអ្ហតោះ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 អូនេះញោមញោមអូខេអូអ្នកគ្រូអ្នកគ្រូអឺបញ្ញៃសុខភាពមកអីអូឃើញឃើញមនីហត់ច្រើនណាស់ណាណាណាកលឹកណាពូលោណាបែងចំហើយចោលបាត់ទៅត្រប់នេះណាណាជិញពូទៀតណាអេតាចាំចាំយកបានទេចាំចាំបានទេនំព្រះចាំបានទេចាំបានអត់អឺ
តែខ្ញុំជានៅណាឡើយអឺចុះជានៅតាមអត់ជុំវិញចឹងហើយលោកចាស់មកដែរចឹងហ្នឹងមកក្នុងគ្រួសារហ្នឹងហើយហ្នឹងចឹងខ្ញុំកណាត់ទៅទៅណែជើញជើញរៀបរួយអង្គតែយើងទៅតោតាមខ្ញុំទៅតាបាទកំរៀនកំសោតាមកគេហាយហើយអត់ទេយើងចូលស្វាយកុំអូអូអូកូនបើណាទេមកទឹកលោកចាទៅមកទៅត្រៃបាទណាច្រោះរបស់ហ្នឹងណាអូទៅគេដើមយើងទៅក្នុងល្អគេកន្លែងគេបានហើយបានបើបើអ្នកណាចង់ថាទៅក្នុងវិញល្អស្ទះណែស្ទះគេរៀបក្បួនណែចូលតាមចូលទៅសុខចិត្តចូលតាមណែសាធុបានប៉ិនលឿនតិចណែលឿនតិចណែឈប់ទៀតអូយណែសាធុណែសាធុណែណែទីកតេកបរិខណែណែសាប់ទៅទៅបាយអូសាប់ទៅថាទៅជួបទៀតណែណែតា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 កាអេចិត្តលោកគូតោងស្បងលោកគូបរោយណែអឺយើងចូលពីទិសណាបានគេបាត់អស់ហើយនៅទេអូមកមកមកគ្នាមកមកគ្នាមកគ្នាយើងអូទៅណាជុំគ្នាបាទបាទបាទមកតតាមចាក់ថាថាជំនាញរបស់ចាំឡើងខំឡើងតែឃើញព្រះក្លាបែងគុំព្រះសក្តិមនីតាតាអឺព្រះសុំចិត្តដៃទីព្រះក្លាបាទព្រះបន្តមកចិត្តដៃថ្ងៃបកគាត់ដែរចិត្តដែរគេមកឲ្យមានដូចនេះចឹងអត់ទេអត់ទេអត់ទេអត់នេះឯងពូនេះអត់ស្គាល់គេបាត់ដល់គាត់ដែរខ្ញុំទៅកុំមកចុះនោះទៅគេមកវិញនេះកាន់ព្រោះអាយ៉ាទៅសានេះមកតែម្ដេចឯងទៅទៅណាទៅដែរទៅដាក់ហើយស្អែកបានដឹងទៀតស្អែកស្អែកបានដឹងថាយ៉ាងម៉េចណាតើពិភពលោកនឹងប្រែប្រួលយ៉ាងម៉េចស្អែកហ្នឹងដឹងស្អែកចេញលទ្ធផលបងអ
ចិត្តញោមសាធុដល់ដូចគ្នាសាធុតាមដែរគេបាត់គេឲ្យចូលហ្នឹងគេបាត់ហ៎គេបាត់អូគេបាត់គេអត់បានទេចាំមានន័យថាម៉េចអត់យល់គេបាត់ថ្ងៃនេះទៅមិនត្រូវបាត់ទេបាត់ខ្មោចមកចង់ចូលចឹងបាត់ទៅចាំចង់បូជាណាទេយើងចាំមើលគេហែហើយយើងទៅបន្តไปจังทอดเอ้ยบ่ต้องทุกข์ได้ทอดมามาไปมกลงทอดมามกลงอืมบ่ต้องกวนน่ะพอจังทอดแล้วมามาบ่ทันอันใดอ่ะเฮ้ยเฮ็ดไอ้ทอดอันใดอ่ะเฮ้ยกดๆมันไว้អត់ប៉ុណ្ណឹងដែរលើកពោប្រោយលើកពោមួយអូខេអឺតើយើងដាក់ពេញខំរៀនណាកូនទៅសាច់តូចអើសំណាងណាណាណាមិនដួលអើទៅពេញអូចុះសិមាសិមាមកខែមកខែនោះចាញោមនៅខាងណាសិមានៅខាងប្រកដៀងអូកណ្ដៀងពោសាត់យើងបាច់ទៅលើខាងអត់ទៅត្រង់ទៅញោមទៅបាត់ណាមកពៀនណាក៏តតែណាហាតាចាំមកទៅហៅហៅបានជើញទៅអកលគ្រូគាត់ដាក់អីមួយអីហ្នឹងអើបញ្ជន4ភាសាប្រាប់ញោមញោមសួរគាត់បងបងមិនមិនបើសោចាតិចខូចសួនអស់លេងហើយដល់មកលំងមិនខ្ចីទេទៅទៅពេលពេលក្នុងម៉ោង8 4យប់ហ៎យើងដល់បានតែ6ម៉ោង8ដល់ខាត់វែងអអអបែបជាអុំហ្នឹងស្អាយរាប់បានឆ្លងបានអោយសភើទៅជុំលោកឯងបងសាឡនណាច្បាស់ហើយបងព្រះតូចចឹងអញ្ចឹងបងទៅទេសនាមកបានឯងមួយចាំមកចាំមកកន្លះតាមដល់ជុំមកគេគ្រូឯងជិះមកអស់គ្រូមកមែនទេមកដល់ខាងនេះមកតែត្រូវលោកគ្រូទេសនានេះតែលោកគ្រូជិះទៅតាមឡើងភ្នំទៅទៅបីទៅគ្រូទៅលោកនេះផាត់ទៅតាមខាងនេះតាមការទៅយប់នេះយប់នេះសន្តានាធោលោកគ្រូចូលរួមអត់អូនឆ្លៃកណ្ដាលនេះក៏ថាបុកមកតែបានចូលមកនេះដែរថាលោកគ្រូជិះទៅមកបានអូ
ចឹងអត់បានទេក្នុងកម្មវិធីអអូអីគេអីហ៎អានឹងថាអូណូណូលោកឆ្ងល់ឥឡូវឆ្លៃលោកតើលោកឆ្ងល់ហ្នឹងឆ្ងល់ហ៎អានេះថាត្រូនត្រូនផងអាហ្នឹងអ្ហ៎ក៏បែជាប្រវត្តិមិននៅវត្តលោកក៏មានអានឹងហោះដែរអរេអត់សៃហាទេសេងទេអរេអរេវតៈអរេវតៈច្រឡំអស់សៃហាលើតែខ្ញុំអរេណែណែមិនបានដល់វត្តអង្គថាបាត់ទោសស្មាតាមព្រះហោអើវត្តបងរៀបតាចចាចបងចាចណែណែមុនចំណាទៅនៅថ្ងៃចាំបានដែរទៅដាក់ថប់បានរៀងសាយពីក្រោយណាតើបានឲ្យដំណឹងតើបានលវលមកយើងនេះទៅអូស្ត្រាលីតមកអត់ថតមួយគុនព្រមដាក់នេះយកចង់ថតនេះបាត់តបគេលើកដៃគេព្រីព្រីស្តៀងដូចបងបងលោក5 6ឆ្នាំហើយមែនច្រឡំអើញោមអូបាយកុំណែអរគុណញោមណាមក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 ណាខ្ញុំចាប់បន្ទូលអស់មកចាប់បបចុះញោមបានរូបថតទៅវិញណាបានរូបថតទៅវិញបាទញោមអូនេះគឺនៃពលសេនាអូនៅណាណែអូនេះប្រាប់មកបីចុងណែនៅទីក្រុងនេះខ្ញុំខ្ញុំអាយុខ្ញុំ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 អូកាំងផងស្ពើបាទហើយមកតាមបើកន្លែងនេះតាមមកដល់មិញមកសួរធំប៉ុន្តែមកពីអូស្ត្រាលីហ្នឹងបាន3ថ្ងៃហើយ3 3 4ថ្ងៃតាមថ្ងៃទី26ហើយដំណើរទៅម្ពិញតែអញ្ចឹងថ្ងៃមុនមកទេសមកសាហើយថ្ងៃនេះឆ្លងកាន់មកម្ដងទៀតហើយនាំរេវតៈសាមណេរមកថ្វាយកុំចាត់ដៃថ្វាយកុំហ្នឹង
អានេះយើងអាចណាយើងអាចសុំឱកាសចូលទៅឯកជនបានដែរមែនទេណាសុំទៅពួកបាត់ទៅហ្នឹងខ្ញុំឲ្យទៅទេសុំអនុញ្ញាតសុំអនុញ្ញាតណាតាមតាមណាមេណាណាមេណាអូខេខ្ញុំថតអរចាសុំសុំសុំចូលសុំតាមមកក្រុមហ្នឹងហ្នឹងហ្នឹងអរគុណអរគុណអ្នកណែសុំអនុញ្ញាតបន្តិចអូវ៉ៃណែសុំឱកាសចូលបន្តិចបាយខុំណែសុំចូលបន្តិចហ្នឹងហើយអូសាធុសាធុណែជើម៉េចតើអ្នកថតអ្នកស្រាប់ក្រោតើណាលោកយើងអឺដាក់ចឹងល្អដែរសំអយនោះមកនិយាយថាគឺគប់តែការស្អាតអញ្ចឹងរៀបរាប់សម្រាប់អាគុំទៅហ្នឹងហើយយើងពិសេសណាយើងក្រុមយើងប្រហែលអង្គនេះគេអនុញ្ញាតឲ្យចូលក្រៅប៉ុណ្ណោះនៅក្រៅទាំងអស់ណាពិសេសអញ្ចឹងហ្នឹងបនបនហៅទុកវាហើយចាក់គ្រូរេវតៈហៅទុកវាហើយណែអូបាញ់កុំបាញ់កុំបាញ់កុំហ្នឹងហើយសាធុសាធុសោធរសង្ខេបខ្លីទាំងអស់អង្គគ្នាណាកាយវន្តនីកាយវន្តនីកាយវន្តនីនមោតស្សភគ្គវៈតោអរហតោសម្មាសម្ពុទ្ធេសនមោតស្សភគ្គវៈតោអរហតោសម្មាពុទ្ធេសនមោតស្សភគ្គវៈតោអរហតោសម្ពុទ្ធេសរិគិរិយានមាសកាថ្វាយបង្គំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះពរអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរនឹងនៅញាយាធរទាំងពួងដោយប្រប័យចំពោះព្រះអង្គអត់មានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយវន្ទាមិចេតយំសាបៀងសាបៀឋាននៃសពតានសារិរកធិធមហាពុនធម្មពុនធរូបង្សកលັງសតិខ្ញុំសូមថ្វាយបង្គំឈ្មោះព្រះបរមម្ចាស់ដៃព្រមទាំងនៃព្រះពុនធម្មហាពុទ្ធេប្រាងដែលគន់នឹងដោយលំអន់លំអោនចិត្តបរិសុទ្ធលើកំបងអញ្ជាលីព្រះពុទ្ធរូបតំណាងអង្គព្រះមុនីដែលឋាននៅក្រុមទេឋានានេនុទាំងអស់ដោយដៃចេនៃគុណប្រសាគួរដែលតែងតែរំលាស់រំដតុងភ័យអន្តរាយសូមឲ្យខ្ញុំបានសោងឃ្លាតចាតុងសានត្រូវទួចិនឆ្ងាយសូមឲ្យក្លាយមកជាមិនសូមតាន់ព្រះអរិយមេត្រីថ្លៃវេសិនសូមបានឃើញធម៌ប្រាថ្នាហងទុក្ខបត្តាចន្ទន្តំខាភយាបន្តាចន្ទន្តភយាសោកម្មបន្តចន្ទេសោកាហោនទសាបេបេបាណេណោសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុក្ខសូមឲ្យ
បានសេចក្តីទោកទៅដើរដងហើយនៅភ័យសូមឲ្យជាសានបានភ័យទៅដើរដងហើយនៅសេចក្តីសោកសូមឲ្យបានសេចក្តីសោកទៅអងសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យព្រះពុទ្ធសាសនាទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសាក្យមុនីសម្ពុទ្ធត្រង់ត្រាថាណត្ថេសន្តេបរាំងសុខាំងពុំមានសេចក្តីសោកដតីក្រៅអំពីសេចក្តីស្ងប់ឡើយណាណាអូណាសាធុថ្ងៃគុំណាអឺហ្នឹងហើយសុខសប្បាយទេណាអរគុណបានជួបគ្នាកន្លែងបន់ល្អតែល្អជាងជួបគ្នាកន្លែងអីឡាតតតតតអូអូអេបាទមកតាមក្រោយគ្រូដែរមកត្រៃបុណ្យគ្រូដែរណាបាទទៅយើងគិតយើងគិតបូជាហើយឬមិនអញ្ចឹងណាណាមកបងបងតាមការនេះព្រះសង្ឃនេះបានហើយជាអរគុណបានណាស់បងតាមទៅមកអរគុណដាក់មកហើយដាក់នេះដាក់ដាក់ទៅនេះដាក់ទៅនេះមកប៉ុះដាក់ទៅនេះមកប៉ុះត្រង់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 មកប៉ះត្រង់មកប៉ះសិនដើមបណ្ដាទៅរកកន្លែងស្បែកជើងវិញពូជាគ្រឿងសក្ការៈផ្សេងៗដែលមានវាស្វាគមន៍ព្រះរតនត្រ័យមានព្រះសម្មាសម្ពុទ្ធជាប្រធានហើយក្នុងការពេលនៅខាងព្រះបរមសារីរិកធានអំពីបង្កប់ក្នុងតែវេទិកាប្រកម្មវិធីមុនកម្មរាជរបស់ព្រះជាតែក្រាំមកប៉ុណ្ណឹងប៉ុណ្ណឹងចាស់ដីតែនេះមកប៉ុណ្ណឹងត្រង់ត្រង់គណៈពេលនេះគួរនឹងហើយក៏បានចាត់ការដំហើយចេញមកបន្តិចម្ដងបន្តិចម្ដងសូមពុទ្ធបរិស័ទមានចូលតាមនេះឧបាសកឧបាសិកាតាំងចិត្តលើកអញ្ជើញប្រណមឡើងហើយពោសរសើរគុណចំពោះព្រះរតនត្រ័យគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាបានបានបានបាទបាំងលោកអូខេមកស្គាល់ពុទ្ធិប្រសាទនេះគណៈអង្គទាំងអស់គ្នាសូមអនុមោទនា
ណាផ្សាយគុំទៀតសូមអាតំបងជំនាញបងអ្នកបោចាសកកវេតោអរហតោសម្មាសម្ពុទ្ធេសនមោតាសកកវេតោអរហតោសម្មាសម្ពុទ្ធេសនមោសកកវេតោអរហតោសម្មាសម្ពុទ្ធេសនរីករិយាអ្នកបានសេចក្តីស្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះធម្មព្រះភិយអង្គលោកព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញាយាធម៌ទាំងពួងដោយប្រប្រែងចំពោះព្រះអង្គអមេនព្រះអង្គចារណាប្រកាន់ព្រះអង្គឡើងសម្ពុទ្ធេអថាវិសង្ចាត់វាតសង្ចាតហំសកេបញ្ចសតសហសានិតមមេវិសេរសាអហំញោមព្រះករុណាបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយ28ប្រអង្គផង12,000ព្រះអង្គប្រាប់សាស្ត្រព្រះអង្គផងដោយពងរបស់ខ្ញុំព្រះករុណាសម្ពុទ្ធកាន់កូនកាន់ចាំចាំទៅវិញថាទៅតាមខ្ញុំលេងទាំងសត្វសាន្តិណាមិសេរសាអហង្គមព្រះករុណាសូមត្រាថ្វាយបង្គំនៅព្រះមាសាមពុទ្ធទាំងឡាយហើយសុខព្រះអង្គផងទីនៅដល់ឥឡូវឲ្យឲ្យក្មេងព្រះអង្គផងមួយអរគុណញោមអរគុណសាធុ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 អរគុណព្រះករុណាអរគុណញោមអរសាធុសាធុនៅសាធុសាធុអាចារ្យតាមកមកមកទៀតសាគេវេសតតតតសង្ឃាសានិតមិយមិសេរសាអាខ្ញុំព្រះករុណាសូមត្រាចិត្តចិត្តញោមផលបញ្ញោមមួយតាដល់បែបដល់បែបដល់អូខេបើជួនបានហើយនេះមួយរយពួតឆ្នាំខ្លួនបែបបែបពេលលៀនព្រះអង្គផងដោយបងរបស់ខ្ញុំព្រះករុណាអូទេចាអញចាណាមណាមវត្តខ្ចាស់វត្តអាត្មាហ្នឹងណាមបញ្ញុនវត្តឆ្នាំហ្នឹងបានតកូននេះទៅទៅខ្ញុំក៏ណាមតាមបានដូចចាស់បានទៅណាមណាមខ្ញុំព្រះករុណាសូមក្រាបអរគុណណាស់ហ្នឹងហើយអរណាស់ប្រសងអរគុណមកមកណាមកណាអរណាស់ណាស់ណាស់មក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 យកសំផាត់មកមកមកសេតាមកមកមកគុំតាមអើកមកមកមកយកសំផាត់នៅអបត្រំទាំងឡាយចាំពួនតែអស់មកទេវិញណាទាំងឡាយណាណាណាចាអរណាចាណាតាំងណាតាំងចាសេតឡើយយ៉ាងតែជីវិតតាំងអិខវិហូរានវាតាទេសវាយ៉ាងរតនង្កណីតាំងអ្នកនោសម្បាលអតិសថាកតេញ
នេះតាមប្រពន្ធទេរតនកណេអេទេណតាតូចទៅលោកគេយើងយកថប់វិញត្រង់ឯណាមួយណាស់តាមទៅថាតាមក្នុងលោកអាចារ្យបីរតនវត្តទាំងនោះស្មើនឹងព្រះសថាគតទាំងហោនេះឯងជាយាផលនៅពាក្យសច្ចនេះសូមសរីទុស្ដីកើតមានសូមអនុមោទនាសាធុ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 ខ្ញុំសាធុលោកម្ចាស់ទេបាក់ទេបាក់មកមកមកចាអរគុណគាត់អរគុណបងនៅអត្តន័យគោជាទីស្រឡាញ់តែបញ្ជាក់ថាក្នុងគាត់ក្នុងសង្សារវដ្តតែលោកខាងដើមនឹងខាងចុងមិនមាននេះព្រះសម្មាសម្ពុទ្ធតែបានក្រោយមួយហើយក៏មានចំនួនរាប់មិនអស់គឺច្រើនដល់ជាគ្រប់សាច់ទៅលើផែនដីទាំងមូលអ្នកមានប្រាជ្ញាការអរគុណខ្លួនតាមព្រះសម្មារបស់ព្រះតាមតាមនេះតាមផ្លូវនេះសុំច្រកនេះយកមិនណាច្រើនណាអេមកពុកញោមអីតាមនេះតាមនេះបាទអេសាសบายចិត្តទេកូនសบายចិត្តទេเปสមកជុំខាងក្នុងប្រោយទៅណាយកយកចិត្តទៅវិញណាចាំមកវិញចាំយកបានចិត្តតាហើយគំនិតថាត្រូវចាំណាបាទរហតសម្មាសម្ពុទ្ធាសនមោតាសัพកិវេតោអរហតសម្មាសម្ពុទ្ធាសនមោតាសัพកិវេតោអរហតសម្មាសម្ពុទ្ធាសនមោតាសัพកិវេតោសម្មាសម្ពុទ្ធាសនអរហំសម្មាសម្ពុទ្ធោវេជិយរណសម្បន្នោសព្វតោលោកវិទោអនន្តរោបរិសតំសារទេសំថាទេវមនោសានិពុទ្ធោភគវេតតាំងអរហំតិគុណសង្ឃយតតាំងពុទ្ធំសិរសានិមេមិតាញ្ចពុទ្ធិឯមេសាការេអភិបោជិយានិណាតែយើងបាត់ចូលតាមនេះយើងទៅស្វែងជើង
ណាពួកតៅនោះក៏ចូលអត់ចោះដែរណាតាមនេះអឺតាមទៅណែចាំអត់ចាក់ចាក់ជិះខ្លួននេះទេចាំផត់លោកសិនណាចាំផត់លោកសិនចិត្តផត់លោកណាផត់ទៅនេះណែអីបងយកមកកណាបុជិរុយ៉ាទៀតអត់អីទេកណាបានកណាកណារុយ៉ាបានចូលទៅក្នុងរួយហើយអត់ទេណាជួយរកបិទជួយ
អីចាំណែមែនតើតើជាប់ទៅណាណែចាំលើទីអត់ថាអូមកណែតាតាតាមនេះតាមនេះតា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 ទៅវិញមកគ្រូមានហានទៀតអូបងកូនតោចដែរសាទរអរគុណហើយបងតាអូបងញ៉ាំរឿងដើមដល់បងញ៉ាំបានមកជុំហើយទៅណាបានមកជុំហើយតាប់ភ្នំពេញមានកម្មទីភ្នំពេញណាសាធុណាសាធុសាធុណាអូសាធុសាធុណាណាសាធុណាសាធុសាធុអើសាធុយោណាអឡូតំបន់ណាតំបន់បានចំណាំសមត្ថយ៉ាងការនេះរបស់នេះបានតែមិនចាអូតាប់តាប់តាប់អូគេអូណាចូលចូលអូខេណាបើយើងបើយើងមកវិញបើយើងចាញ់តែចាញ់ច្រកនេះនេះចាញ់ច្រកនេះមានណាតាតាអ្នកបុជា